Albert Einstein កើតនៅក្នុងគ្រួសារជនជាតិឈ្វីសមួយនៅប្រទេសអាល្លឺម៉ង់នៅថ្ងៃទី14ខែមីនាឆ្នាំ1879ឪពុករបស់លោកឈ្មោះ Hermann Einstein ជាអ្នកលក់ដូរនិងវិស្វករម្ដាយរបស់លោកឈ្មោះ Pauline Einsteinនៅឆ្នាំ1880គ្រួសារនេះបានបដូរទីលំនៅទៅទីក្រុងមួយនេះដែលនៅទីនោះឪពុកនិងឪពុកមីរបស់លោកបានបើកក្រុមហ៊ុនមួយឈ្មោះថា Electronic Fabric J. Einstein and CIE ដែលជាក្រុមហ៊ុនផលិតបរិក្ខារអគ្គិសនីប្រើប្រាស់ចរន្តចប់ DC នៅឆ្នាំ1894ពេលដែល Einstein មានអាយុ15ឆ្នាំការរកស៊ីរបស់ឪពុកលោកបានរលីរលំបន្ទាប់ពីចរន្តចប់ DC ចាញ់ចរន្តឆ្លាស់ AC ក្នុងអ្វីដែលគេហៅថាសង្គ្រាមចរន្តអគ្គិសនីដើម្បីស្វែងរកមុខរបរថ្មីគ្រួសាររបស់គាត់បានរើទៅប្រទេសអ៊ីតាលីដែលទុកឲ្យលោកនៅប្រទេសអាល្លឺម៉ង់តែម្នាក់ឯងយ៉ាងកណ្ដាលកណ្ដែងដើម្បីបញ្ចប់ការសិក្សាមជ្ឈមសិក្សានៅលុយភូលជាមសៀមឪពុករបស់កំពូលអ្នកវិទ្យាសាស្ត្ររូបនេះចង់ឲ្យលោកបន្តរៀនផ្នែកវិស្វកម្មអគ្គិសនីប៉ុន្តែលោកបានប៉ះទង្គិចជាមួយសាលាដោយស្អប់វិធីបង្រៀននិងរបៀបគ្រប់គ្រងរបស់សាលានៅទីនោះនិងមិនឲ្យមានការសួរដេញដោលផងដែរគាត់ត្រូវបានគេបណ្ដេញចេញពីសាលាហើយនៅឆ្នាំ1895គាត់បានរត់ទៅជួបជុំគ្រួសារនៅប្រទេសអ៊ីតាលីវិញនៅឆ្នាំ1896អេនស្ទៀនក៏មានលទ្ធភាពចុះឈ្មោះចូលរៀនក្នុងកម្មវិធីបណ្ដុះបណ្ដាលគរុកុសលផ្នែកគណិតវិទ្យានិងរូបវិទ្យារយៈពេល4ឆ្នាំនៅ ETH ពេលរៀននៅមហាវិទ្យាល័យអេនស្ទៀនមិនចូលទៅរៀនទៀងទាត់នោះទេគាត់ជោគចិត្តទុកដាក់ចំពោះតែមុខវិជ្ជាណាដែលគាត់ចូលចិត្តប៉ុណ្ណោះមុខវិជ្ជាពិសោធន៍រូបវិទ្យាគាត់ទទួលបានតម្លៃកម្រិតទី1ទៀតជាងគេតែចំពោះមុខវិជ្ជាអគ្គិសនីក៏ទទួលបានតម្លៃកម្រិតទី6គឺខ្ពស់ជាងគេលោកបញ្ចប់ការសិក្សានៅឆ្នាំ1900ដែលមានសញ្ញាបត្រផ្នែករូបវិទ្យាក្រោយពីបញ្ចប់ការសិក្សាដែលមិនសូវត្រូវគ្នាជាមួយប្រធានដេប៉ាតឺម៉ង់រូបវិទ្យានៅ ETH លោកមិនអាចក្លាយជាគ្រូជំនួយការនៅទីនោះបានទេជាបណ្ដោះអាសន្នគាត់ជាគ្រូជំនួសនិងគ្រូបង្រៀនតាមផ្ទះដើម្បីរកកម្រៃចិញ្ចឹមជីវិតបន្ទាប់ពីបញ្ចប់ការសិក្សាអេនស្ទៀតមិនអាចរកប៉ុស្តិ៍បង្រៀនបានទេដោយរកការងារពីឆ្នាំហើយមិនបានឪពុករបស់អតីតមិត្តរួមថ្នាក់ម្នាក់បានជួយឲ្យគាត់បានធ្វើការជាជំនួយការវិនិច្ឆ័យនៅការិយាល័យសហព័ន្ធសម្រាប់កម្មសិទ្ធិបញ្ញានៅទីក្រុងបែនការងាររបស់គាត់គឺវាយតម្លៃពាក្យសម្បត្តិតកតងនឹងឧបករណ៍អេឡិចត្រូម៉ាញេទិកជាមួយនឹងមិត្តភ័ក្តិនៅបែនអេនស្ទៀនបានបង្កើតក្លឹបពិភាក្សាអំពីវិទ្យាសាស្ត្រនិងទស្សនវិជ្ជារៀងរាល់សប្តាហ៍ក្នុងអំឡុងពេលនោះគាត់មិនសូវមានទំនាក់ទំនងជាឯកជនជាមួយសហគមន៍រូបវិទ្យាទេនៅឆ្នាំ1905ពេលដែលលោកធ្វើការនៅការិយាល័យប៉ាតង់គាត់បានបោះពុម្ពនិកាយប្របត4នៅក្នុង Annalen der Physik និកាយប្របតទាំងនោះត្រូវបានគេស្គាល់ថាជានិកាយប្របតAnnus Mirabilis ឬឆ្នាំអច្ឆរិយៈដែលលោកបានទទួលរង្វាន់ Nobel ដោយសារបាតុភូត Photoelectric Effect ក្រោយមក Einstein ក៏បានរកឃើញរូបមន្តពិសេសមួយគឺ E=mc² ដែលជាផ្នែកមួយនៃការផលិតអាវុធនុយក្លេអ៊ែរ